ស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រុកខេអេចអូហ្វីសៀលយូទៀតហើយសំឡឹកនៅអត្ថបទបាទដោះស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ផងដែរដែលអត្ថបទទី1គឺតកតងនឹងតារាសម្ដែងក៏ដូចជាតារាចម្រៀងគឺអ្នកនាងសុស្ថិរាឡៃលឺថាបាយបាក់ជាមួយនឹងស្វាមីដែលធ្វើឲ្យហ្វេនហ្វេនបានចូលទៅខមមិនបាទលើកទឹកចិត្តបាទពីថា បានចឹងតាប្រិមិត្តបាទចង់ដឹងថាតើបាទភរិយារបស់លោកសុភូមីដាដាបានបង្ហោះសារបាទបាយបាក់យ៉ាងណាទីទៀតមកយើងមកតាមដានលម្អិតនៅអត្ថបទនេះហើយអត្ថបទទី2បាទតកតងនឹងបាទថៅកែពេជ្របាទលោកស្រីត្រីដាណាបាននៅសុកសុកបានបង្ហោះរូបថតមួយសញ្ញាបាទអង្គុយនៅកន្លែងមួយដែលកន្លែងកាងារសំណង់ហើយបានបង្ហោះសារនៅមានអត្ថន័យជាមួយនឹងទឹកមុខស្រពាប់ស្រពូនបែបនេះថា បាទបែបណាទៅបាទទៀតយើងមកតាមដានលម្អិតនៅអត្ថបទនេះបន្ថែមហើយអត្ថបទទី3គឺតកតងនឹងលោកអុកញ៉ាអានស៊ីមីបាទថ្មីថ្មីនេះបានជួបរឿងរ៉ាវបាទកន្លងមកហើយឥឡូវនេះលោកអុកញ៉ាបានចំណាយបាទទឹកប្រាក់រាប់ពាន់ដុល្លារដើម្បីសាងសង់ចិនដាកុតថ្មីមួយនៅវត្តព្រះវិហារសួរបាទនៅទឹកប្រាក់មួយចំនួនផងដែរបាទទឹកប្រាក់ប្រមាណទៅបាទចឹងប្រិមិត្តយើងមកតាមដានលម្អិតជាមួយខ្ញុំបាទអេដមីននៅអត្ថបទបាទទាំងនេះដូចតទៅ នៅសុកសុកសឿសុធារាបង្ហោះសារបង្ហាញសញ្ញាបែកបាក់ស្វាមីសាពូនមីតាដាខណៈដែលហ្វេនហ្វេនចូលខមមិនលើកទឹកចិត្តថាប្រិមិត្តនហាជុនជាច្រើនប៉ិតជាស្គាល់រួមមកហើយពីតារាសម្ដែងនិងតារាចម្រៀងស្រីមានសម្លេងស្រទន់អ្នកនាងសឿសុធារាដែលជាភរិយាតារាចម្រៀងប្រុសម្ចាស់បាត់ដានខាហ្វេលោកសំពូនមីតាដា អ្នកនាងសឿសុធារាត្រូវបានគេដឹងថាបានវិលចូលសិល្បៈវិញក្នុងអំឡុងខែសីហាឆ្នាំ2020នេះក្រោយបាត់មុខពីសិល្បៈអរិយាពេជ្រជាង11ឆ្នាំមកហើយប៉ុន្តែទន្ទឹមនឹងការវិលចូលសិល្បៈវិញនៅពេលនេះផងដែរក៏ត្រូវបានមជ្ឈដ្ឋានមហាជនបានដាក់ការសង្ស័យថាសឿសុធារាដែលធ្លាប់លេចឮភាពប្រកាំរកុសជាមួយនឹងប្តីជាច្រើនលើកច្រើនសារផងដែរនោះ បាទទោះបីជាមានជីវិតគ្រួសារធូរធារអាចថានាងនឹងប្តីមានរឿងជាមួយគ្នាសារជាថ្មីជាការគួរឲ្យកត់សម្គាល់បន្ថែមរវាងសឿសុធារានិងលោកសពូនបេដាដាក៏ហាក់មិនបានផ្ដល់ភាពផ្អែមល្ហែមបណ្ដាលគ្នាពេលទៅចូលរួមកម្មវិធីនានាដោយពីមុនឡើយដោយឡែកការពីពេលថ្មីៗនេះអ្នកនាងសឿសុធារាបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំង ខណៈដែលសកសកនាងបានបង្ហាញសញ្ញាបែកបាក់ជីវិតគ្រួសារជាមួយនឹងលោកសាពូនមេដាដាបាទទោះបីជាមិនបានបញ្ជាក់ឲ្យបានច្បាស់លាស់ថាតើចំណងជាប្តីប្រពន្ធរបស់ពួកនាងពិតជាដល់ផ្លូវបំបែកជាការពិតមែនឬយ៉ាងណាប៉ុន្តែសឿសុធារាបានប្រកាសជាសាធារណៈពីការបរាជ័យស្នេហាជាលើកដំបូងជាក់ស្ដែងសឿសុធារាបានបង្ហោះសារផ្លែកមួយនៅលើគណនី Facebook ដែលមានឈ្មោះថាសាពូនដារ៉ាមែនកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2020យ៉ាងដូចនេះថាអ្វីបើខ្ញុំបរាជ័យរឿងរ៉ាវស្នេហាជាលើកទី1ទៅហើយតែជានេះគាត់បរាជ័យស្នេហាចំនួន7ដងទើបបានជួបស្នេហ៍ស្មោះពិតជាមានន័យផ្អែមល្ហែមក៏ក្តៅបែបនេះអោតើខ្ញុំមានសង្ឃឹមដែរទេតាមរយៈសារដ៏កំសត់ខាងលើនេះផងដែរឃើញថាបានធ្វើឲ្យមហាជនជាពិសេសហ្វេនហ្វេនរបស់អ្នកនាង ពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងនិងបានជជែកសួរនាំរោគហេតុផលតែយ៉ាងណាសឿសុធារាមិនបានឆ្លើយតបណាមួយចំពោះការខមមិនសួរនាំរបស់ពួកគេនោះទេទោះជាបែបណាក្នុងនោះគេសង្កេតឃើញថាមានអ្នកសិល្បៈមួយចំនួនបានចូលខមមិនលើកទឹកចិត្តឲ្យអ្នកនាងតស៊ូនិងរឹងមាំឡើងព្រោះថារឿងបែបនេះមិនបានកើតឡើងតែលើរូបអ្នកនាងនោះឡើយ គូបញ្ជាក់ផងដែរថាគូស្វាមីភរិយាជាតារាសិល្ពៈពីរដួងលោកសំពូនមេដាដានិងតារាស្រីអ្នកនាងសឿសុធារាបានរៀបការនឹងគ្នាកាលពីឆ្នាំ2009ហើយពេលនេះអ្នកទាំងពីរទទួលបានចំណងដៃអាពាហ៍ពិពាហ៍កូនប្រុសស្រីពីរនាក់ដោយកូនស្រីច្បងអាយុ7ឆ្នាំនិងកូនប្រុសប្អូនអាយុ3ឆ្នាំទៅហើយបាទប្រិមិត្តនេះគឺតកតងនឹងបាទអ្នកនាងសឿសុធារាបាទសុកសុកបង្ហោះសារបាទបង្ហាញពីភាពបែកបាក់គ្រួសារ ប៉ុន្តែអ្នកនាងសុធារាមិនបានបញ្ជាក់ច្បាស់ច្បាស់បាទចំនោះទេបាទនឹងយើងមិនដឹងថាម៉េចដែរបាទរឿងរ៉ាវរបស់គ្រួសារគេហើយយើងសង្ឃឹមថាអ្នកនាងនិងសពូនមេដាដាបាទរស់នៅបាទចុះសម្រុងគ្នាបាទកុំបែកបាក់គ្រួសារអីបាទព្រោះអីយើងមានកូនដល់ទៅ2នាក់ទៅហើយឲ្យគ្នារំពឹងអ្នកណាអរគុណណាស់ប្រិមិត្តយើងមកចាប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀត ចាស់ឡាណាអុកញ៉ាអានសិមីនិងភរិយាចំណាយថវិកាផ្ទាល់ខ្លួនចូលរួមសាងសង់ចិនដាកុតថ្មីនៅវត្តព្រះវិហារសួរនៅទឹកប្រាក់រហូតដល់លោកជំទាវអុកញ៉ាអានសិមីជាអ្នកជំនួយដ៏ល្បីឈ្មោះនិងជាអ្នកជោគជ័យម្នាក់ដែលមហាជនជាទូទៅពិតជាស្គាល់ច្បាស់ជាក់ជាមិនខានមកដល់ថ្ងៃនេះ
ញ៉ាមិនត្រឹមតែមានរូបសម្រស់ស្រស់ស្អាតប៉ុណ្ណោះទេថែមទាំងមានចិត្តសប្បុរសធម៌ថែមទៀតផងតាមរយៈទង្វើជួយអ្នកក្រីក្រនិងអ្នកត្រូវការជាចាំបាច់ជាហោហែមិនដែលដាច់នោះឡើយកើតចេញពីទឹកចិត្តដ៏បរិសុទ្ធ ព្រោះតែការខិតខំប្រឹងប្រែងរុកស៊ីនិងចេះធ្វើបណ្ដាទៀនបានធ្វើឲ្យស្ត្រីលោកនេះមានថវិកាសាងសង់ផ្ទះឈើដល់ប្រណិតមួយសម្រាប់លំហែកាយនៅឯខេត្តកំពង់ចាមមើលទៅពិតជាធំនិងស្អាតតែភ្នែកខ្លាំងណាស់លោកមកដល់ថ្ងៃទី9ខែកញ្ញាឆ្នាំ2020កន្លងទៅលោកជំទាវអុកញ៉ាអានស៊ីមីបានធ្វើពិធីក្រុមពលីបុកគ្រឹះសាងសង់ភូមិគ្រឹះថ្មីមួយសាងសង់ភូមិគ្រឹះថ្មីមួយទៀតរបស់ខ្លួនមើលទៅគម្រូរផ្ទះពិតជាធំស
ថ្មីបានចំណាយនៅថាវិការផ្ទាល់ខ្លួនចូលរួមសាងសង់ចន្ទដាកត់ថ្មីនៅវត្តព្រះវិហេសូអកញ៉ាបានបញ្ជាក់បន្ថែមថានៅថ្ងៃទី បាទប្រិមត្តនេះគឺតកតងនឹងបាទលោកអកញ៉ាអានសិមីដែលបានចំណាយនៅថាវិការផ្ទាល់ខ្លួនដល់ទៅជាង 7000 ដុល្លារដើម្បីជួយសាងសង់ចន្ទដាកត់ថ្មីបាទនៅវត្តព្រះវិហារសូនោះបាទសូមជម្រាបដល់អកញ៉ាអានសិមីបាទជួបតែសំណាងល្អនិងសុខភាពល្អផងដែរអរគុណណាស់ប្រិមត្តយើងមកជួបអត្ថបទហ្នឹងហើយយើងតាមដាននឹងអត្ថបទមួយទៀតបាទតកតងនឹងបាទថៅកែពេជ្របាទលោកស្រីចេតនាបាទអង្គុយចុចទូរស័ព្ទឲ្យបានបង្ហោះសារយ៉ាងស្រងោចស្
Nông tật mục đó sợ bọp sợ bồn. Hồi bạp thá, nơi bị cao xin nằm nhỏ nhầm, nâng phép lịch đi. Đài bởi bộ nạm nè, bạn bằng cọp tự đòi, bạn tự đòi phải tới. Nơi môn đi, bằng tích nè thằng ngày tì bà mùi, khai thân lúc xin nằm bị bọn ở phê kì bà tè khương lục xây trị đà ná. Bạn bằng hoa rục phép mùi xin lắc ông bông ông quý cho tù rực sạp. Tên tật mục sợ bọp sợ bồn, bồn tên bằng cọp xa mùi bật chế miên ạ thân ấy. Anh hai bật chia chọp chặt chì khăn, đầu xa tay lục xây, bạn bằng chạy cho bà chọm chọm thà. Nơi bị cao xin nằm nhỏ nhầm, đai mà nụ mẹ mẹ miên. Bạn bằng cọp tự đáo tục rùi ca lùm bá, ông rết. Ông rết nơi ca tụi tôi khó trâu cho ra nụ rộp mình ọ. Ở với đai cục ní bàn khuyên, mình mang sợ ta chỉ ca bất tàng ọ nụ tê. Đồ rạp nà dương mình mang chỉ dương mình bán đăng bị kế. Hay đồ rạp nà kế mình mang chỉ dương, có kế mình bán đăng bị dương đai. Mình ta dương tê đai đăng bị khuôn ai cho ba, đồ chân này hái công chạp viết đồng lấy bê. Ở với đá trời thơ cứ khách khoan bằng trái bằng pin đầy dù máy. Đá khuôn ai miền. Công bằng pin nẹ đợt tay. Công định dây nẹ đợt tay mặt lọ. Đang bấy bằng hai khuôn ai thá chìm đồ lọ. Ba khuôn ai chìm đồ lọ. Bà con chỉ miền kế mở khướng. Đá mình chẳng bạch những dây. Nụ dơm đẹp nẹ trời rùa nữ. Đá phiệp xe mặt trăng. Mình chẳng nán. Chỉ nên đi nẹ đợt tay. Mình bằng play cả bất. Tớp chỉ vật ra bằng prong. Bê với lý đá từ một chỉ nịch. Phứ rừng lò lò ở bàn tràn, bảo bê vừa lý ở miền này. Khách khóm prăng rục xì, khóm prăng thuở cá đau cầm lăng khuôn ánh. Rút miền bê khla hót có xâm rạ bản tích. Miền bê khla thuần thọp có đá lên bản tích. Rút bê vừa lý khla nơi có 3 mạng đô chỉ tí xuân lăng. Nâng mạng đô lò lò. Riêng dì ở vây đài miền bảo giao phát đo đầm lấy đò nhạc đọt tí. Mình tha kì chỉ cam bà có xâm năng. Chê nẹ ở đây ếch chai. Thật cái chia nẹ thông nẹ tốt dàng nà, nóng cổ sạp nẹ dưỡng, kê chìm rụng nẹ đổi khí nè. Nút nẹ nâng chập đam dồn thà, chỉ vất riêng thu xa bằng tích hai. Bà bây mật nè kì tạ tơ nâng lâu xây tự đàn ná, bàn bằng hóa xa dàng miền ạ thân này. Đà dương mớ bà kịch ổng quý cho trô sắp, bà chỉ môi nâng tật mốc bà sọc bọc sọc bôn. Đòi bàn bằng hóa xa thà xa nam dồn nhấm tái, nơi miền ạ cầm băng nơi bị cao dàng ná. To tài nẹ luôn nẹ bán đăng ở với đại trí rừng bật hay dưới con mà bán đăng ở rừng bật rồi bỏ cái đài mình đặt luôn cái đáy đá đăng bị cà bật đừng cái nô đây cho này hai công chỉ diêm định gì là mình là o bà rồi bỏ nẹ đồ tấy hay thà luôn anh chìm đồ lo nô bà có nào phải mất trong đạp cả tạm đan cho sanh nơi ở tập bật ở clay này.